បាទខ្ញុំបាទសូមលំអរកាយនិងគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ការតម្រុយបាទខ្ញុំយូនប្រចាំថ្ងៃទី18បាទខែ7ឆ្នាំ2026តមុនឈានដល់តម្រុយថ្ងៃថ្មី admin ក៏ដូចជាបងអូនសូមទៀមទាត់នៅតម្រុយកាលពីថ្ងៃទី17សាមិញសិនពុកម៉ែបងប្អូនដែលបានយកទៅកំសាន្តលេងបាទយកទៅផ្សងសំណាងគឺយើងបានលាបានជ័យពុកម៉ែបងប្អូនទាំងគ្នាបាទតោះសម្រាប់ពុកម៉ែបងប្អូនដែលយកទៅលេងបាទក្រប admin ណាបាទពុកម៉ែបងប្អូនដែលយកទៅលេងគឺយើងបានលាបបានជ័យទាំងអស់គ្នាបាទពុកម៉ែបងប្អូនទាំងគ្នាបាទតោះបានលាបបានជ័យអីយើងទៅមើលទាំងអស់គ្នាបាទតោះយើងចូលសាហាវហ្មងបាទសាមញ្ញឲ្យទៅ3ក្របទេបាទឲ្យស្រូវបន្តា89 75យើងគេថាយើងចូលបាទយើងចូលអឺ89គុណបាទ89គុណ98បាទនៅប៉ុស្តិ៍ដេបានមកក្របបងប្អូនទាំងគ្នាគឺចូលស្អាតបាទ89 5 89 98បាទនៅប៉ុស្តិ៍ដេបងប្អូនគេបាន2គ្រាប់ចូលបឿតែម្ដងបាទ89 58ប៉ុស្តិ៍ដេគឺយើងបានចំហើយបងប្អូនគ្នាបាទគឺយើងបានចំបានលេបបានជ័យហើយបងប្អូនគ្នាបាទតោះហេងហេងទាំងអស់គ្នាបងប្អូនគ្នាចូលចំឲ្យចូលត្រឡប់បាទ89 98នៅប៉ុស្តិ៍ដេបានមកគ្រាប់បាទ4ហើយអូសេរ៉ូអត់មានទេបាទតោះពេលយប់ពេលយប់យើងបានខ្ទង់ចិត្តបាទចូលបានអូសចិត្តបាទនៅប៉ុស្តិ៍ A បាទឲ្យ75មកចិត្តមក77បាទហើយក្របធំដើមមានចូលទេបាទក្របធំអត់មានចូលទេបងប្អូនគ្នាបាទស៊ីមកក្របមកក្របបាទក្របធំតែយើងមានតែប៉ុណ្្នឹងបងប្អូនគ្នាហើយជួយមើលវីដេអូអត់មានតែបានច្រើនច្រើនដល់គ្នាផងណាបងប្អូនគ្នាហើយប្រហែលថ្ងៃនេះអត់មាន live ដៃ live ដៃវាដៃភ្លើងទេបងប្អូនគ្នា live លទ្ធផលបាទ live ដៃ live ដៃជាស្រ័យផងតែយើងទៅមើលតម្រុយថ្ងៃថ្មីទាំងអស់គ្នាហើយពុកម៉ែបងប្អូនដែលចូលទេសនាហើយជួយចុច like ក៏ដូចជា Subscribe ក៏ដូចជាបើកនៅសារក្តឹងម្នាក់មួយផងបងប្អូនទាំងគ្នាបាទតែសម្រាប់អូខ្ទង់នេះបាទមានអូសេរ៉ូក៏ដូចជាអូចិត្តបាទអាចយកលេងបាន A B C D បាទអូសេរ៉ូអូចិត្តហើយសម្រាប់ក្របត្រីបាទនេះមានសេរ៉ូវ៉ាន់តាសេរ៉ូ8ចិត្តនឹងមាន76 77បាទអាចលេងបានម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះហើយក្របធំគុណគឺមាន7 8គុណនិង4 21គុណតោះជូនពរបងប្អូនហេងហេងចូលចូលចំចំដល់គ្នាបាទហើយវីដេអូហ្នឹងបាទក៏ដូចជាការផ្ដល់តម្រុយមានតែប៉ុណ្្នឹងជូនពរបងប្អូនដល់គ្នាហេងហេងចូលចូលចំចំដល់គ្នាអរគុណជម្រាបលាបាយបាយ។